ในการจองจำสำหรับเนี่ยประคูกบาจรันจุ่มแรกเชียร์ปูนังประมาณเพียบทิ้งทงสำหรับเนี่ยตัวตัวเตียงกลึงระวังบาดตรตรงสกปรกสตรีตูเต้นั่งจุ่มโดยสกปรกพลังเพศใบออจ่าเป็นเต้นบาดสมเชียร์จุสนาแต่มาร้องบาดกีฬากอประกู้ระเบียงกีฬากอกัมพูชีนั่งกีฬากอมอกปีประเทศไทยบาดปิ้นพญาขนงประเภทตะมุน62กิโลกรัมปรามรอยบาดบาดมีปัญญาภายในบาดประดับบาดจะตะเลาะกาเปียเบปเจียกายก็มุดจงกุงก็สะสะบาวดวบสองเพลทมาเนี่ยบาดมันแม่นเนี่ยจองประดับกาเปียนูมันจอบมันตังมันรึดล้อติก็บันไดโดยซาตายกีฬาก็ตั้งปีปรังปรายปรายกำลังคลังตึก็ทารอเอลโรบอทบาปจะช่วยฉันสำบับนะบาทส่งกับเพลงของได้จมพัวอลุกเนี่ยได้สร้างซองเกียร์ทานทำไมตอนสมัยอาภิวัตบาทคือกับเพลงคัมเพนบาททั้งนำปัวชีตได้เจี๊ยบและตะพอลบาทในครองสรกเชียงประมูลชนะหมอบาทมีการควบคุมบาทไฮกระสมอกุนดอลบ่ากรมหุ่นได้อุปถัมภ์ทมดอกกำมาทีระบอยยิงผ่องได้บาดกราบีสราเบียเกนส์เบิร์กเพสจับเปิดกำลังบักกาสราอาริยองวิสกี้ก็มีกรมหุ่นอุปถัมภ์ทมคือกรมหุ่นคัมเพนบาดนำปัวจิตบ่ายการประกวดเจริญคณะบ่าออนราชิตบ่าสันชิกิลากอกัมพูชีปูดกู้ประกวดระบอคลุนออยสันลบจับปีตึกตีมือดอกตึกตีใบบ่ากรมนสราอาริซองวิสกี้อปทอมลึกตึกจัดบรรทายมือประดำไลคลุนดอกชรานสันทึกสันทอภัยนุจำนวนมวยลิ้นเรียลไทม์เทียบบ่าจำตามด่านช่วยตุสนาต้องออกในมือแต่เรื่องสปอนกิลากอระลกทำไมวิคเมงตื่นแต่บินบัดปีซอดจูบจีมวยนังกิลากอบอร์ตีតើគេអាចសាងស្រះដៃនៅក្នុងគ្រីដបោនេះបានដែរឬក៏យ៉ាងណាបាទអរគុណដល់ប្រិយមិត្តលោកអ្នកដែលស្នើដល់វិស័យកីឡាប្រដាល់ដែលអញ្ជើញមកទស្សនាផ្ទាល់យ៉ាងច្រើនកកណែនណាន់តាន់តាប់បាទគ្រប់ទីកន្លែងបាទសូមកុំភ្លេចថាផ្ទៃសាលទីឡើងអារីណាធំណាស់បាទប្រដាល់អស់លោកអ្នកនៅតែមកយ៉ាងពេញកាត់ត្រឡាច់ទៅកាយឆ្វេងបាទសង្កត់បាទពីព្រោះថាពីញថាយ៉ាបាញ់មិញក៏ប្រើកែងបាទដូចជាមានកែងស្ដាំអូកែងរបស់រឿងសភ័នបាទไก่ស្ដាំរបបពីនភាយាไก่ជួយរបស់សភ័នអូไก่អូជកជួយไก่ទៅកប់ពីគូស្ដាំបាទអូក៏ក្រៅទៀតបាទសភ័នចង់យកប្រាក់លៀនបាទពីអាលេសង់វីស្គីជាវីស្គីពិតបិទចេញពីស្រីសលីកាប់ចានបាទបាទសុំបាទសងទៅសងមកបាទបានមានស្នាមបែកទៅហើយកីឡាករពីនភយាមកពីប្រទេសថៃបាទវត្តទៅវត្តមកវត្តទៅវត្តមកមានអ្នកភ្លាត់បាទអលិសុបក៏ក្រាក់អូចាប់ទឹកទី1ទៅហើយបាទអស់ការសំហោមួយម្ដងទៀតបាទអូបាទឥឡូវនេះដែរពីក្រុមហ៊ុនឧបត្ថម្ភធំបាទ Gensberg ស្រាប៊ីអាលម៉ង់ស្រាប់ Alexandre Whiskey បាទក៏ដូចជាភេសជ្ជៈពេលកំឡុងបាក់កាសបាទរឿងសុភ័ណ្ឌមានឱកាសទទួលប្រាក់លានបាទពីកីឡាបាទពីក្រុមហ៊ុនស្រា Alexandre Whiskey តែឬក៏យ៉ាងណាអូសង្គមឆ្វេងបរិឆ្វេងបាទឆាក់ស្ដាំរបបពីភាយាមកពីប្រទេសថៃបាទសំឡប់ឬក៏យ៉ាងណារឿងសពងកីឡាកររលកថ្មីវិក្មេងបាទប្រិមិត្តអូកាប់ចានបាទកំពុងតែព្យាយាមបាទផ្ដួលគូប្រកួតឲ្យសំឡប់ដោយក្បាច់ពិសេសបាទលោកបណ្ឌិតតាំងឡាំត្រុនអគ្គនាយកមន្ត្រីជាបាលថ្មីហងនេះក៏ឧបធម្មមួយសែនដែរបាទអូរឿងសពងរអិលឌូដែរប៉ុន្តែអាចារ្យកណ្ដាលលោកវិសុទ្ធីបាត់ចាប់ឡើងវិញតរិចឆ្វេងបាទកែងដូរគ្នាបាទបាទទម្ងន់63គីឡូក្រាម500ពិតជាធ្វើឲ្យអស់លោកអ្នកបាទជក់ចិត្តយ៉ាងកក្រើកតរិចឆ្វេងបាទឲ្យប្រកួតជាបន្តកែងឆ្វេងកែងតរិចអឺអឺបាទ
អាចបន្តការប្រកួតបានកីឡាករពេញសភាពិតជាបាទកំពូលដូចគ្នាសុខចិត្តឈាមហូរប៉ុន្តែមិនចុកចាញ់ដល់នាងយីអើអើកែកែបាទទទួលបាច់អីក៏ដោយឲ្យតែសម្លាប់អើអើបាទចង់បដូរកីឡាករពេញពេញភាយាឲ្យសម្លាប់នៅក្នុងទឹកទី2ប៉ុន្តែពេញសភាពបាទពេញភាយាពិតជាស្វិតស្វាញ់អើមិនព្រមចោះចាញ់បាទឈាមមិនទាន់ហូរកាត់ភ្នែកអូអាចារ្យកដាលឃើញថាបាទកាយស្ដាំកណ្ដាប់ដៃឆ្វេងជង្គង់ស្ដាំប្រអប់ជើងឆ្វេងរបស់កីឡាកររឿងសុភ័ណ្ឌកីឡាកររលកថ្មីវ័យក្មេងបាទមានស្រុកកំណើតនៅអង្គស្នួលបណ្ដាលផ្លូវជាតិលេខ4ពីភ្នំពេញឆ្ពោះទៅកាន់ខេត្តព្រះសីហនុតំបន់ទេសចរក្រុងកំពង់សោមគឺពិតជាធ្វើឲ្យកក្រើកទូទាំងប្រជាជនជាតិកម្ពុជាអស់លោកអ្នកនៅឯក្រៅប្រទេសក៏គាំទ្រដល់កីឡាករកម្ពុជាយើងដែលកំពុងតែសាងកេរ្តិ៍ឈ្មោះនៅស្រាដៃដល់កក្រើកបាទមានកម្មវិធីផ្សេងផ្សេងបាទសូមកុំភ្លេចស្រាប់មានជើងស្បែករបស់ប្រទេសអាល្លឺម៉ង់ក៏ដូចជាស្រាអាឡេសង់វីស្គីបាទចង់ផ្ដួលកីឡាបាទសូមមកវិញដែរកណ្ដាប់ដៃស្នាមរបស់កីឡាករពេញភាយាតារិឆ្វេងឆ្វេងទៀតបាទចាក់សងស្ដាមមកវិញជឿយឹងបាទអូឈាមទៀតហើយលោកមេសុគ្រីអាចារ្យកណ្ដាលបញ្ជូនមកកាន់លោកគ្រូពេទ្យបាទចាប់ទឹកទី2ទៅហើយបាទនៅសល់មួយទឹកទៀតទៅកន្លងផុតប្រាក់លៀនពីអាឡេសង់វីស្គីបាទបាទប្រិយមិត្តជាទីមេត្រីឥឡូវនេះបាទឱកាសដល់កក្រៅបានវិលត្រឡប់មកជួបលោកស្រីប្រិយមិត្តជាបន្តបាទអំបញ្ញមិញនេះទៅកីឡាករបាទរឿងសុភ័ណ្ឌចាប់ផ្ដើមផ្ដួលដើម្បីបំបាក់យ៉ាក់ប៉ៅទៅប៉ៅមកបាទអរលោកស្រីបាទឱកាសដើម្បីមកទិញស្រាបៀរហ្គេនស្បែករបស់អាល្លឺម៉ង់បាទដែលនាំមកដល់កម្ពុជាយើងក្នុងបាននៅក្នុងតម្លៃពិសេសបាទនៅមណ្ឌលកីឡាប៊ីឡាញអារេណាបាទខាងកើតពីជួរច ਵਾ ចម្ងាយ100ម៉ែត្រកាយឆ្វេងបាទសន្ធាប់កាយដើម្បីយកប្រាក់លៀនបាន3នាទីជាបន្តទៅទៀតនេះបាទមានតម្លៃស្មើនឹង1លៀនបាទឧបត្ថម្ភលើកទឹកចិត្តបន្ថែមពីក្រុមហ៊ុនស្រាអាឡេសង់វីស្គីវីស្គីពិតបាត់ចាញ់ពីត្រូវសាលីតោកាយឆ្វេងកាយឆ្វេងកាយឆ្វេងទៅដល់ចង់ផ្ដួលមិនបានពីភាយាពិតជាស្វិតស្វាញបាទបានឬមិនបាន3នាទីទៀតបាទបាទពិតជាស្វិតស្វាញសូមសរសើរបងប្អូនកីឡាករទាំងពីរបាទទាំងកីឡាករដែលមកពីប្រទេសជាតិថៃឡង់ក៏ដូចជាកីឡាករប្រទេសជាតិកម្ពុជាបាទរបស់យើងផងដែរប្រទោទៅប្រទោមកកាយពុះតារិឆ្វេងបាទមួយលៀនរៀលពីស្រាអាឡេសង់វីស្គីបានឬមិនបានអូយអបិគុណស្ដាំសងវិញដូរអបិគុណឆ្វេងរបស់កាប់ចានឆ្វេងទៅរួចទេទៅរួចទេពីភាយាស៊ូសុខចិត្តទុនតែមិនសន្លប់តើបានដល់សល់កន្លះទឹកហូរលើចង្កូតឆ្វេងបាយបាក់អូយទន់មែនតើអើយពីនភាយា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 បាទអូអើឆ្វេងរបស់សុភ័ណ្ឌមិនបាទបាទរាប់ហើយអូកាសអូកូវីក្បាលប្រហែលជាតែមរួចអោកាប់មួយលៀនអូអូកូសាតូដល់កីឡាកររលកថ្មីវ័យក្មេងរឿងសុភ័ណ្ឌបាទទទួលបានប្រាក់លៀនពីស្រាអាឡេសង់វីស្គីវីស្គីពិតបាត់ចាញ់ពីស្រីសលីបាទធ្វើឲ្យបងប្អូនប្រជាពលរដ្ឋកម្ពុជាយើងដែលចូលរួមទស្សនាក៏ក្រោកហូបាទយ៉ាងរញ្ជួយនៅក្នុងផ្ទៃសាលរបស់ប៊ីឡាញអារេណាបាទខ្ញុំបាទក៏ចូលរួមរំភើបដែរបាទមិនមែនគាំទ្រក្នុងនៃលំអៀងថាកីឡាករកម្ពុជាយើងគាំទ្រកាន់ជើងមិនមែនទេបាទគឺធម្មតាទេបាទគឺថាសមត្ថភាពគឺពិតជាធ្វើឲ្យប្រិយមិត្តយើងលោកគាំទ្របើមិនជាកីឡាករកម្ពុជាយើងគ្មានសមត្ថភាពយើងគាំទ្រក៏មិនបានដែរ
បាទធម្មតាទេហានីឥឡូវនេះឃើញថារឿងសុភ័ណ្ឌពិតជាមានសមត្ថភាពបាទយ៉ាងគ្រប់គ្រាន់បាទទស្សនារូបភាពជាយឺតឥឡូវនេះបាទអបអសាទរឥឡូវនេះឃើញថាអ្នកតំណាងខាងស្រាអាលីយ៉ងវីស្គីបាទត្រៀមហើយបាទលោកសម្ដេចត្រង់អាដាមលោកជំទាវលោកលោកស្រីនិងអ្នកកញ្ញាប្រិមត្តទូរទស្សនិកជននិងទស្សនិកជនជាទីគោរពសម្រាប់កីឡាករគូទី1ប្រកួតជាលក្ខណៈមិត្តភាពអន្តរជាតិកីឡាករនៃព្រះរាជាណាចក្រកម្ពុជាជាព្រះរាជាណាចក្រអច្ឆរិយៈរបស់យើងរឿងសុភ័ណ្ឌបានផ្ដួលកីឡាករបរទេសនៅក្នុងទឹកទី3ដោយកណ្ដាប់ដៃនិងទំនួនកែងហេតុដូច្នេះលទ្ធផលគឺបានទៅលើកីឡាកររឿងសុភ័ណ្ឌ